សួស្តីបងប្អូនសុខសប្បាយអត់ថ្ងៃនេះគឺយើងសិក្សាភាសាខ្មែរធ្នាក់ E3 មេរៀនទី28បាទលបែងរបស់អង្គុនបាទគឺយើងរៀនអំពីលបែងរបស់អង្គុនបាទអំណានជោអានអដ្ឋបទខាងក្រោមរួចឆ្លើយនឹងសំណួរ បាទអញ្ចឹងសូមបងៗទៅអានអត្ថបទខាងក្រោមរួចហើយសូមបងៗឆ្លើយនឹងសំណួរណាបាទបាទតោះឥឡូវយើងចាប់ផ្ដើមអានអត្ថបទខ្មែរយើងមានលបែងប្រជាប្រៃ ជាច្រើនសម្រាប់លេញកំសានដូចជាបុអង្គុញទៀញព្រាត់លៈកនសែងចោលឈូងលៈបុអង្គុញជាលបែងដរមានប្រជាប្រីមួយដែលគេនិយមលេញនៅក្នុង អកបនជូលឆ្នាំខ្មែរគីលេងលបែងនេះដោយចែកគ្នាជាពីរក្រុមគឺមួយក្រុមជាបុរុសនិងមួយក្រុមទៀតជាស្ត្រីក្រុមទាំងពីរមានសមាជិកតិចឬច្រើន មិនកំណត់ឡើយគេប្រើក្របអង្គគុញសម្រាប់ដាំធ្វើជាក ாய் និងសម្រាប់ធ្វើជាក្របបោះតាមទំលាប់ប្របែងនៃខ្មែរគឺក្រុមឈ្នះត្រូវយកក្របអង្គគុញទៅជួសក្បាលជង្គង់ ក្រុមចាញ់របស់អង្គគុញជាលបែងប្រជាប្រៃខ្មែរដែលបានបនសอลទុកតាំងពីដូនតាមកដូច្នេះយើងត្រូវរួមគ្នាថែរក្សាកេរមរតកនេះឲ្យបានគង់វង្សបាទបាទសូមបងប្អូនអាន សាឡាងវិញជាមួយនឹងលោកគ្រូខ្មែរយើងមានលបែងប្រជាប្រិយជាច្រើនសម្រាប់លេងកំសាន្តដូចជាបោះអង្គុញទាញព្រត់លក្ខកនសែងចោលឈូងលៈបោះអង្គុញជាលបែងដ៏មានប្រជាប្រិយមួយដែលគេនិយមលេងនៅក្នុងឱកាសបន់ចូលឆ្នាំខ្មែរគេលេងលបែងនេះ ដោយចែកគ្នាជាពីរក្រុមគឺមួយក្រុមជាបុរស់និងមួយក្រុមទៀតជាស្ត្រីក្រុមទាំងពីរមានសមាជិកតិចឬច្រើនមិនកំណត់ឡើយគេប្រើក្របអង្គុញសម្រាប់ដាក់ធ្វើជាក ாய் និងសម្រាប់ធ្វើជាក្របបោះតាមទំលាប់ប្រពៃនៃខ្មែរគឺក្រុមឈ្នះ ត្រូវយកក្របអង្គគុញទៅជួសក្បាលជង្គង់ក្រមចាញ់បោះអង្គគុញជាលបែងប្រជាប្រីខ្មែរដែលបានបន្សល់ទុកតាំងពីដូនតាមកដូច្នេះយើងត្រូវរួមគ្នាថែរក្សាគេមរតកនេះឲ្យបានគង់វង្សបាទបាទឥឡូវយើងចូលមកដល់ការរៀនពីបាទ ចំណ anyway, ុចកអំណានព i̇şte ៀប្រជាប្រៃបាទយើងអានថាប្រជាប្រៃអានថាប្រប្រៃនិយមអានថានិយមប្រតអានថាប្រតកេមរដក អានថាគេមរដកដល់ពេលយើងអានលឿនយើងលើសោថាគេមរដកបាទគេមរដកបាទយើងអានថាគេមរដកក៏បានណាបងប្អូនបាទយើងអានថាគេមរដកក៏បានបាទអត់ខុសទេបងប្អូនបាទចំណុចខពុញ្ញុលពីកាយបាទមានធ្នាក់ពាក្យជំនាមមេអង្គគុញ ជួមានធ្នាក់ពាក្យជាកិរិយាស័ព្ទអុកគោះលើក្បាលជង្គង់ដោយក្របអង្គុញចំនួន2មួយផ្ដេកមួយបញ្ឈរប្រជាប្រិយមានធ្នាក់ពាក្យជាគុណនាមដែលប្រជាជននិយមចូលចិត្តកេមរតក មានធនៈពាក្យជានាមទ្របដប្រសើរដែលបានបនសល់ទុកមកតាំងពីដូនតាបាទចំណុចកបដិសម្មចាញ់ផ្ទុយនឹងឈ្នះបុរោះផ្ទុយនឹងសត្រីបាទចំណុចខវ វចនៈស័ព្ទនិងពាក្យកបាលបាទកបាលសិសេរិសាព្រះសិបាទចំណុចញស័ត្ទិស័កស័ព្ទនិងពាក្យព្រាត់បាទព្រាត់យើងសសេពជើងរសំយោគសញ្ញានិងតជើងរយើងអានថាព្រាត់មានធ្នាក់ពាក្យជានាម ពួរឬខ្សែតរគួនធ្វើពីស្បែកគោឬក្របីបាទឧទាហរណ៍លបែងទាញព្រាត់បាទព្រាត់យើងសអសេពជើងរដាក់ស្រៈអៀនឹងតបន្តក់បាទយើងអានថាព្រាត់ ព្រៀននិងតព្រៀតបន្តក់មួយព្រាត់យើងអានថាព្រាត់មានធ្នាក់ពាក្យជាកិរិយាស័ព្ទបែកគ្នាព្រាត់បាទយើងសរសេរព្រៀននិងតបន្តក់យើងអានថាព្រាត់មានធ្នាក់ពាក្យជាកិរិយាស័ព្ទបែកឃ្លាតចាកបុគ្គលជាទីស្រឡាញ់ណាបងប្អូន បាទ clientWidth បាត់លែងបានជួបគ្នាទៀតបាទឧទាហរណ៍កូនព្រាត់ម៉ែកូនព្រាត់ឪពុកបាទព្រាត់បងប្អូនអញ្ចឹងទេណាបងប្អូនបាទបាទយើងចូលមកដល់សំណួរ1តើផ្នែកម៉ែយើងមានល្បែងប្រជាប្រៃអ្វីខ្លះបាទ2តើគេនិយម លែងលបែងបស់អង្គុញនៅពេលណា3តើគេលែងលបែងបស់អង្គុញយ៉ាងដូចម្ដេច4តើអ្នកចូលចិត្តលែងលបែងបស់អង្គុញឬទេព្រោះអ្វីបាទសូមបងប្អូនឆ្លើយនៅសំណួរទាំង4នេះណាបងប្អូនបាទ ម <multeria> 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 ុននឹងបងប្អូនឆ្លោយសំនួរនេះបានល្អសូមបងប្អូនទៅអានអត្ថបទឲ្យបានច្រើនដងបាទពេលនោះបងប្អូននឹងងាយស្រួលឆ្លោយនៅសំនួរបាទបាទឥឡូវសូមបងប្អូនចាប់ដើមឆ្លោយសំនួរតោះឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចំឡ ாய் សំនួររបស់លោកគ្រូបាទឥឡូវ សួងបងប្អូនមកមើលចំឡ ாய் សំណួរទី1ណាបាទចំឡ ாய் បាទ1ខ្មែរយើងមានលបែងប្រជាប្រៃជាច្រើនដូចជាបោះអង្គុញទាញព្រាត់លក្ខណ៍កនឆៃចោលឈូងចាប់កូនខ្លែងលៈបាទបាទចំឡ ாய் សំណួរទី2 នេះនិយមលេញលបែងបោះអង្គុញនៅពេលប៉ុនចូលឆ្នាំខ្មែរបាទចំឡ ாய் សំណួរទី3បងប្អូនបាទដើមបីលេញលបែងបោះអង្គុញនេះគេចែកគ្នាជាពីរក្រុមគឺមួយក្រុមជាបុរោះនិងមួយក្រុមទៀត គីសត្រីគេប្រើក្របអង្គគុញសម្រាប់ដាំធ្វើជាក ாய் និងសម្រាប់ធ្វើជាក្របបោះក្រុមដែលឈ្នះត្រូវយកក្របអង្គគុញទៅជួសក្បាលជង្គង់ក្រុមចាញ់ណាបងប្អូនបាទបាទចំឡ ாய் សំណួរទី4 ខ្ញុំចូលចិត្តលេងលបែងបោះអង្គុញណាស់ព្រោះវាជាលបែងប្រជាប្រៃខ្មែរដែលដូនតាបានបន្សល់ទុកមកជាយู่ហើយបាទឥឡូវយើងចូលមកដល់លំហັດលំហັດទី1ជោរកបដិសពនឹងពាក្យឈ្នះបាទលំហັດទី2 ជោរកវេវចនៈសតនិងពាកកងវងបាទលំហាត់ទី3ជោរកសតិស័ពនិងពាកលក្ខបាទលំហាត់ទី4ជោស្រង់ពាកជាគុណនាមក្នុងអត្ថបទឲ្យបានយ៉ាងតិចចំនួន3បាទអញ្ចឹងសូមបងប្អូនចាប់ផ្ដើមធ្វើលំហាត់ ទី1ទី2ទី3ទី4បាទបាទតោះឥឡូវសូមបងប្អូនចាប់ផ្ដើមធ្វើបាទតាឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចំឡ ாய் លំហាត់របស់លោកគ្រូបាទឥឡូវសូមបងប្អូនមកមើលចំឡ ாய் លំហាត់ទី1បាទទី1គេឲ្យយើងរក បាទេសัพท์និងពាក្យឈ្នះបាទឥឡូវប្អូនប្អូនមើលចំឡ ாய் បាទឈ្នះផ្ទុយនឹងចាញ់បាទបាទចំឡ ாய் លំហាត់ទី2បាទទី2គេឲ្យយើងរកវេយ្យាករណ៍សัพท์និងពាក្យគង្គវង្សបាទចំឡ ாய் គង្គវង្សគឺស្ថិតស្ថេរជាប់លាប់បាទបាទ ច oh ំឡ ாய் លំ حات ទី3បាទ3គេឲ្យយើងរកស័ត្ទឹស័ស័ព្ទនិងពាក្យលក្ខបាទចំឡ ாய் បាទលក្ខយើងសរសេរលៀនឹងកលៀបន្តមួយលក្ខយើងអានថាលក្ខធ្នាក់ជាកិរិយាស័ព្ទបាទលក្ខយើងសរសេរលៀនឹងកលៀបន្តមួយលក្ខបាទ យើងអានថាលក្ខមានធនៈពាក្យជាកិរិយាស័ព្ទធ្វើឲ្យមានគុណលក្ខឧទាហរណ៍លក្ខឈើបាទលក្ខលានឹងកលាបន្តមួយលក្ខមានធនៈពាក្យជាកិរិយាស័ព្ទបិទបាំងបំបាំងឬຕົកមិនឲ្យគេឃើញមិនឲ្យគេដឹងឧទាហរណ៍លក្ខរបស់លក្ខខ្លួនលក្ខពុតបាទ អញ្ចឹងលក្ខបាំងបាត់បាំងមិនឲ្យគេឃើញនឹងគឺយើងសរសេរលានិងកលាបន្តមួយលក្ខណាបងប្អូនបាទហើយលក្ខឈើលក្ខអីហ្នឹងគឺយើងសរសេរលានិងកលាបន្តមួយលក្ខដែរបាទបាទលក្ខយើងសរសេរលនិងកជើងខឬក៏យើងសរសេរលនិងកជើងសយើងអានថាលក្ខមានធ្នាក់ពាក្យជានាម កំណត់ទីសំគលគ្រឿងចំណាំចន្ទឡាវគ្រឿងកំណត់របខ្នាតប៉ុនប៉ុនធាប់សំណាងសង្ខាចំនួន1សែនបាទបាទលាក់ យើងសសេលលោនឹងកជើងខណតនគិតឬកយើងសសេលលោនឹងកជើងសណតនគិតមានធនៈពាក្យជំនាមបាទលក្ខណៈឧទាហរណ៍មនុស្សខាតលក្ខណ៍មនុស្សដែលមានលក្ខណៈអភពមានរកពីថោកទៀតសត្រីគ្រប់លក្ខណ៍ សត្រីដែលបរិបូរដោយលក្ខណៈលអបាទលយងសសេលសំយោគសញ្ញានឹងកជើងតឬកយងសសេលសំយោគសញ្ញានឹងខមានធ្នាក់ពាក្យជានាមបាទជខរងកើត អំពីស័ព្ទពួកមួយមានសំបុលក្រហមសម្រាប់ប្រើការជ្រលក់សូដអំបោះជាដើមឧទាហរណ៍លស្រមលជុំកွန်ឡងបាទបាទចំឡ ாய் លំហាត់ទី4បាទ គេឲ្យយើងស្រង់ពាក្យជាគុណនាមក្នុងអដ្ឋបទឲ្យបានយ៉ាងតិច3បាទចំឡ ாய் បាទអញ្ចឹងពាក្យដែលជាគុណនាមគឺមានតិចបាទគង្ង្វងច្រើនប្រជាប្រៃបាទអញ្ចឹងពាក្យតិចគង្ង្វងច្រើនប្រជាប្រៃបាទគឺជាពាក្យគុណនាមណាបងប្អូនបាទ គេឲ្យយើងស្រង់យ៉ាងតិច3ប៉ុន្តែលោកគ្រូដាក់4ទៅនៅមានតទៀតណាបងប្អូនបងប្អូនអាចស្រង់ពាក្យជាគុណណាមបានច្រើនទៀតបាទបាទសំネイកជសសេតាមអានត្រួតពិនិត្យអដ្ឋបទខ្លីខាងក្រោមលបែងបោះអង្គុញពីលចូលឆ្នាំខ្មែរ យើងនិយមលេងលបែងប្រជាប្រិយជាច្រើនដូចជាបោះអង្គុញចោលឈូងទាញព្រាត់លគេលេងលបែងបោះអង្គុញដោយចែកគ្នាជាពីរក្រុមគឺមួយក្រុមជាបុរស់និងមួយក្រុមទៀតជាស្ត្រៃគេប្រើក្របអង្គុញ សម្រាប់ដាំធ្វើជាក ாய் និងសម្រាប់ធ្វើជាក្របបតាមទំលាប់ប្រពៃនៃខ្មែរគឺក្រុមឈ្នះត្រូវយកក្របអង្គុញទៅជួសក្បាលជង្គង់ក្រុមចាញ់បាទបាទខជោជ្រើសរើសពីក្នុងប្រអប់ តើបំពេញក្នុងអត្ថបទខាងក្រោមឲ្យបានត្រឹមត្រូវបានអញ្ចឹងចំណុចខគេឲ្យយើងជ្រើសរើសពាក្យក្នុងប្រអប់នេះណាបងប្អូនយកមកបំពេញនៅក្នុងអត្ថបទនេះឲ្យបានត្រឹមត្រូវបានអញ្ចឹងគេឲ្យយើងជ្រើសរើសពាក្យនៅក្នុងប្រអប់នេះយកមកបំពេញនៅក្នុងអត្ថបទនេះឲ្យបានត្រឹមត្រូវបានអញ្ចឹងសូមបងប្អូនចាប់ដើមធ្វើបាទ បោះចចចជាលបែងដមៀនប្រជាប្រិយ1ដែលគេនិយមចចចនៅក្នុងឱកាសបន់ចូលឆ្នាំចចចគីលេងចចចនេះដោយចែកគ្នាជាពីរក្រុមគឺមួយក្រុមជាចចចនិងមួយក្រុមទៀតជាស្ត្រៃចចចទាំងពីរមាន សមាជិកតិច្ឬច្រើនមិនចុចឡើយកោជោតែងលបាស់ដោយប្រើនាមចំនួន2លបាស់និងប្រើគុណនាមចំនួន2លបាស់បាទកោជោសសេអកសផ្ចង់ព្យញ្ជនៈយោនិងពាកប្រជាប្រៃ បាទអញ្ចឹងសូមបងប្អូនចាប់ផ្ដើមធ្វើបាទតោះឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចំឡ ாய் បាទចំឡ ாய் ខគេឲ្យយើងជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញក្នុងអត្ថបទខាងក្រោមឲ្យបានត្រឹមត្រូវបាទបាទតោះឥឡូវយើងមកមើលការបំពេញរបស់លោកគ្រូបោះ បាទអង្គុញបាទអញ្ចឹងកលែងចុចចុញនេះគឺយើងបំពេញពាក្យអង្គុញបាទបោះអង្គុញជាលបែងដរមានប្រជាប្រៃមួយដែលគេនិយមបាទលេងបាទអញ្ចឹងយើងបំពេញពាក្យលេងប្រង់នេះបាទនេះលេងនៅក្នុងឱកាសប៉ុនចូលឆ្នាំ ខ្មែរបានអញ្ចឹងត្រង់នេះគឺយើងបំពេញពាកខ្មែរបាទនេះខ្មែរកេរលែងលបែងបានអញ្ចឹងត្រង់នេះគឺយើងបំពេញពាកលបែងបាទនេះពាកលបែងនេះដោយចែកជាពីរក្រុមគឺមួយក្រុមជាបុរស់បានអញ្ចឹងត្រង់នេះគឺយើងបំពេញពាកបុរស់បាទនិងមួយក្រុមទៀតជាស្ត្រី បាទក្រមបាទអញ្ចឹងត្រង់នេះគឺយើងបំពេញពាក្យក្រមបាទនេះក្រមក្រមទាំងពីរមានសមាជិកតិច្ឬច្រើនមិនបាទកំណត់បាទអញ្ចឹងត្រង់នេះគឺយើងបំពេញពាក្យកំណត់បាទនេះកំណត់មិនកំកំណត់ឡើយបាទតោះឥឡូវយើងអានឡើងវិញបោះអង្គុន ជាលបែងដ៏មានប្រជាប្រៃមួយដែលគេនិយមលេងនៅក្នុងឱកាសបន់ជោលឆ្នាំខ្មែរគេលេងលបែងនេះដោយចែកជាពីរក្រុមគឺមួយក្រុមជាបុរសនិងមួយក្រុមទៀតជាស្ត្រីបាទក្រុមទាំងពីរមានសមាជិកតិចឬ ចរើនមិនកំណត់ឡើយបាទបាទកតែងរបាស់ដោយប្រើនាមចំនួន2របាស់និងប្រើគុណនាមចំនួន2របាស់បាទតោះឥឡូវយើងទៅមើលចំឡើយបាទអញ្ចឹងគេឲ្យយើងតែងរបាស់ដោយប្រើនាមចំនួន2របាស់ហើយនិងប្រើគុណនាមចំនួន ២របាស់បានអញ្ចឹងរបាស់ទី1ផ្ទះខ្ញុំមានសួនច្បារមួយបានអញ្ចឹងពាក្យនាមគឺផ្ទះសួនច្បារណាបងប្អូនបាន2កូនឆ្កែនេះគួរឲ្យស្រឡាញ់ណាស់បានអញ្ចឹងពាក្យនាមគឺកូនឆ្កែបាទបាទយើងបានពីររបាស់ហើយដែលយើង ប្រើនាមណាស់បាទដែលយើងប្រើពាក្យនាមបាទឥឡូវយើងមើលការប្រើពាក្យគុណនាមវិញបាទ3សុខាជាសុសាបាទអញ្ចឹងឧបសាគឺគុណនាមណាស់បងប្អូនបាទ4វាមានស្លឹកត្រជាវែងបាទបាទអញ្ចឹងវែងគឺ គុណនាមបានអញ្ចឹងយើងបានពីរល្បាស់ទៀតហើយដែលយើងប្រើគុណនាមបាទបាទអរគុណបងប្អូនបានអញ្ចឹងថ្ងៃនេះភាសាខ្មែរធ្នាក់ទី3មេរៀនទី28លបែងបោះអង្គុញបាទសូមបញ្ចប់ត្រឹមនេះសូមបងប្អូនសម្រាប់សន្តចោជួបជាមួយនឹងលោកគ្រូនៅមេរៀនបន្តលឺក្រោយទៀតបាទសូមកុំភ្លេចជួយ like share Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅមេរៀនជាបន្តបន្តទៀតបាទសូមជូនពរសម្ដាងល្អគ្រប់ក្រុមគ្រួសារអរគុណសូមជម្រាបលា